នឹងខ្ញុំឈ្មោះប៉ុនសេរីនីនឹងខ្ញុំគឺបានបម្រើកិច្ចការនៅស្ថាប័នមួយកន្លែងគឺនៅបរិយបូស្បាដែលផ្ដោតសំខាន់ទៅលើការលក់វិស័យអចលនទ្រព្យដូចជាប្រភេទផ្ទះវិឡាហើយនិងប្រភេទដីឡូផងដែរចា៎ហើយមកដល់ពេលនេះផងដែរនឹងខ្ញុំក៏ពិតជាមានការដឹងគុណនិងអរគុណជាខ្លាំងដល់ម៉ាក់ប៉ារបស់នឹងខ្ញុំដែលបានចិញ្ចឹមបីបាច់ក៏ដូចជាបានផ្គត់ផ្គង់ទាំងផ្នែកហិរញ្ញវត្ថុឲ្យនឹងខ្ញុំបានសិក្សាទាំងពីក្មេងរហូតមកដល់ឋានៈបរិញ្ញាបត្រនេះផងដែរហើយក៏អរគុណក៏ដូចជាមានការដឹងគុណដូចគ្នាដល់លោកគ្រូធំអោមសេងបូរ៉ាដែលបានបង្កើតស្ថាប័នវិទ្យាស្ថានCOនេះឡើងដើម្បីឲ្យខ្ញុំមានឱកាសក្នុងការចូលរួមរៀនក៏ដូចជាបង្វឹកខ្លួនឯងពីក្មេងដែលយើងថាមិនយល់ពាក់ព័ន្ធទៅនឹងការរៀនពាក់ព័ន្ធនឹងការរស់ស៊ីប៉ុន្តែខ្ញុំបានចូលមកស្ថាប័នមួយនេះវិទ្យាស្ថានមួយនេះគឺបានឲ្យខ្ញុំទទួលបាននៅបបពិសោធន៍ជាច្រើនយកទៅអនុវត្តនៅកន្លែងការងារផងដែរចា៎អញ្ចឹងថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនហើយក៏ជាថ្ងៃដែលខ្ញុំទន្ទឹងរង់ចាំដូចគ្នាចា៎អញ្ចឹងអាជីវកម្មដែលជា business plan របស់ខ្ញុំដែលខ្ញុំលើកមកបង្ហាញនៅក្នុងថ្ងៃនេះគឺអោះជីអូខេចាអញ្ចឹងដោះជីមរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះគឺផ្ដោតសំខាន់ទៅលើការបង្វឹកការហាត់ប្រាណចាទស្សនវិស័យរបស់ business របស់នាងខ្ញុំគឺនាងខ្ញុំចង់ឃើញមនុស្សគ្រប់គ្នាមានសុខភាពល្អផ្លូវចិត្តរឹងមាំមានរាងកាយដែលខ្លួនចង់បាននិងមានរបៀបរៀបចំអាហាររបបអាហារបានត្រឹមត្រូវតែនេះគឺជាចំណុចសំខាន់ដែលជាទស្សនវិស័យរបស់នាងខ្ញុំហើយបេសកកម្មដើម្បីសម្រាប់ទស្សនវិស័យរបស់នាងខ្ញុំនាងខ្ញុំមានបេសកកម្មទី1ចាគឺយើងបង្ហាត់អ្នកដែលគាត់មានបញ្ហាលើកាឡូទៅស្រស់កាឡូមានរាងស្គមទៅមានសាច់ពិបាកទឹកចិត្តមិនចង់ធ្វើអ្វីទៅជាចិត្តហាត់ប្រាណនឹងយល់ដឹងអំពីរបៀបនៃការរៀបចំរបបអាហារបានត្រឹមត្រូវនិងសារពាង្គកាយត្រូវការដើម្បីទទួលបានស្មារតីល្អសុខភាពរឹងមាំនិងរាងកាយស្រស់ស្អាតចុងក្រោយខ្ញុំមានតែមានការអរគុណសម្រាប់អរគុណដល់ថ្នាក់ដឹកនាំរបស់វិទ្យាស្ថាន CEO ក៏ដូចជា CEO Master Club អរគុណដល់អ្នកពាក់ព័ន្ធទាំងអស់គ្នាមិនថានៅក្នុងស្ថាប័ន Department មួយណាគឺសុទ្ធតែបានជួយជ្រោមជ្រែងហើយជួយគ្រប់គ្រងនាងខ្ញុំទាំងអស់ហើយសូម្បីតែខ្ញុំឈប់ធ្វើការនៅស្ថាប័នចាស់ក៏ដោយក៏ប៉ុន្តែក៏យើងនៅតែមានទំនាក់ទំនងល្អជាមួយគ្នាទៅវិញទៅមកដែរយើងអត់បោះបង់អត់ចោលគ្នាទេហើយនៅតែមានការដឹងគុណចាសសូមអរគុណចា